Telegram, Viber, ឬក៏ WhatsApp. បន្តមកសូមចុចប៊ូតុងពណ៌ក្រហមដើម្បីធ្វើការចុះឈ្មោះ. ក្រុមការងាររបស់យើងខ្ញុំនឹងធ្វើការទំនាក់ទំនងទៅកាន់លោកអ្នកដើម្បីធ្វើការផ្តល់ជូនសេវាកម្ម. ដំណឹងពិសេសសម្រាប់អតិថិជនចាស់របស់ក្រុមហ៊ុន ហើយថានអ៊ីមែលលេខទូរស័ព្ទនិងសូមធ្វើការបញ្ជាក់នៅពីក្រោយលេខទូរស័ព្ទរបស់លោកអ្នកប្រសិនបើលេខរបស់លោកអ្នកមានប្រើប្រាស់បណ្ដាញសង្គមដូចជា LINE, Telegram, Viber ឬចុចប៊ូតុងក្រហមដើម្បីបញ្ជូនលោកយើងខ្ញុំនឹងធ្វើការផ្ញើជូនតារាងត្រួតពិនិត្យការងារផ្សេងៗតាក់ទងទៅនឹងការងារការរោឈើមុនពេលដំឡើងនិងកាតាឡុករបស់ការរោឈើជូនដល់លោកអ្នក. សូមធ្វើការបំពេញអាសយដ្ឋានអ៊ីមែលរបស់លោកអ្នកនៅទីនេះដើម្បីទទួលបានព័ត៌មានមុនគេពីផលិតផលថ្មីៗរបស់យើងខ្ញុំព្រមទាំងទទួលបានតម្លៃពិសេស. បន្តមកសូមចុចប៊ូតុងបៃតងដើម្បីបញ្ជូន. សូមអរគុណ.